Teen Idol Junior រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខដោយទឹកដោះគោមតៃហ៊ុយមិច Super Gold Kid សូមស្វាគមន៍ជាបន្តមកកាន់កម្មវិធីប្រឡងចម្រៀងកុមារលំដាប់ពិភពលោក Cambodian Idol Junior រដូវកាលទី2កម្មវិធីប្រឡងចម្រៀងកុមារលំដាប់ពិភពលោក Cambodian Idol Junior រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខដោយម្សៅទឹកដោះគោដោយមិច Super Gold Kidអ្នកស្នេហ៍ជនជាទីមេត្រីសម្រាប់កម្មវិធីប្រឡងចម្រៀងកុមារលំដាប់ពិភពលោកដែលល្បីជាងគេមានអាយុកាលវែងជាងគេជាពិសេសនៅក្នុងយុគសម័យថ្មីនេះដើម្បីផ្តល់ឱកាសសម្រាប់ក្មួយក្មួយដែលមានអាយុចាប់ពី7ឆ្នាំដល់14ឆ្នាំចូលមកដល់ហើយត្រៀមលក្ខណៈរស់រានដើម្បីបង្ហាញនៅសមត្ថភាពភាពក្លាហានរបស់ក្មួយក្មួយទាំងអស់គ្នាបង្ហាញនៅទេពកោសល្យដ៏ល្អតាមរយៈផ្នែកចម្រៀងនេះដើម្បីឲ្យចាច់នីមួយៗបានបណ្ដុះបណ្ដាលបន្ថែមទៀតខ្ល้ายទៅជាបុគ្គលល្បីនៅក្នុងកម្មវិធីលក្ខ័យទីជាបុគ្គលល្បីមានឈ្មោះបោះសម្ដែងក្នុងប្រទេសជាតិនៃចក្រកម្ពុជាអញ្ចឹងក្មួយក្មួយទាំងអស់ត្រៀមលក្ខណៈទទួលយកបទពិសោធន៍ពីចាច់របស់យើងចាជាពិសេសបងប្អូនកុមារាកុមារីទាំងអស់ត្រូវតែមានភាពក្លាហានហើយជឿជាក់លើខ្លួនឯងអ្វីដែលសំខាន់ចាលើកការលើកទឹកចិត្តក៏ដូចជាការជំរុញនៅទឹកចិត្តគឺត្រូវតែទទួលបានពីអាណាព្យាបាលឪពុកម្ដាយគឺមានចាតម្លៃខ្លាំងណាស់សម្រាប់បងប្អូនទាំងអស់គ្នាបាទសម្រាប់វគ្គនេះប្រិមត្តទូរទស្សនជនជាពិសេសគឺអាណាព្យាបាលព្រមទាំងក្មួយក្មួយដែលត្រៀមលក្ខណៈចូលរួមនៅក្នុងកម្មវិធី Cambodian Idol Junior រដូវកាលទី2នេះនឹងបានជួបឆាច់មួយរូបដែលគាត់នឹងចូលមកនៅក្នុងកម្មវិធីនេះដើម្បីបង្ហាញបទពិសោធន៍ជាពិសេសគឺការជ្រៀងយ៉ាងណាឲ្យល្អហើយជាពិសេសគឺការលើកទឹកចិត្តសម្រាប់ក្មួយក្មួយទាំងអស់តាមរយៈកម្មវិធីហើយគាត់នឹងមានអ្វីដែលផ្លែខ្លះនៅក្នុងកម្មវិធីដ៏ល្បីនៅក្នុងយុគសម័យថ្មីនេះដូច្នេះនៅក្នុងពេលនេះសូមជួបជាមួយនឹងឆាច់សុកសៃឡាលីនពេលខ្លះមានអារម្មណ៍ហត់នឿយនឹងជីវិតដែលពោពេញដោយវិបត្តិនិងទុក្ខពេលខ្លះចង់តែរត់គេចទៅឲ្យឆ្ងាយពីបញ្ហាអស់កម្លាំងតតាំងទៀតហើយពេលខ្លាំងពីបាក់ចិត្តពេលចង់តែស្រាយយំស្រែកប្រាប់ទ្វីបលោកដ៏ធំល្វឹងល្វើយពេលខ្លះខ្ញុំពិតជាហត់ដើរទៅមុខមិនរួចឡើយអស់ខ្ញុំសុំសុំរាបន្តិចសិនលើកទឹកចិត្តខ្លួនឯងប្រាប់ខ្លួនឯងកុំអស់សង្ឃឹមត្រកខ្លាំងជាមួយស្នាមញញឹមនឹងអត់មុតហើយគូពីបន្តលើកទឹកចិត្តខ្លួនឯងត្រូវរមមហើយតាំងចុះខោបោះជំនីឈួតទៅរកពលតែជីវិតOh, oh, oh.
ឆៃត្រាប់ទ្រីបលោកដ៏ធំល្វឹងល្វើយពេលខ្លះខ្ញុំបិទជាហត់ដើរទៅមុខមិនរួចឡើយអើយខ្ញុំសុំសុំរាបន្តិចសិនលើកទឹកចិត្តខ្លួនអើយប្រាប់ខ្លួនឯងកុំអស់សង្ឃឹមត្រកឈរឡើងជាមួយស្នាមញញឹមត្រូវអត់ពុតឲ្យទូទីបន្តលើកទឹកចិត្តខ្លួនអើយត្រឹងរឹងមាំឲ្យតាំងចំហបកចំហឈួតទៅរកគល់តែជីវិតលើកទឹកចិត្តខ្លួនអើយប្រាប់ខ្លួនឯងកុំអស់សង្ឃឹមត្រកឈរឡើងជាមួយស្នាមញញឹមប្រឹងអត់ធ្មត់ហើយក៏ពេលបន្តអូហាត្រូវរងមកហើយតាំងជប់ហោបោះជំហានឈួតទៅរកគល់តែជីវិតលើកទឹកចិត្តខ្លួនអើយត្រូវរងមកហើយតាំងចំហបកចំហៀងឈួតទៅរកគល់តែជីវិតត្រូវញញឹមលើកទឹកចិត្តខ្លួនអើយអត្តន័យបទចម្រៀងក៏រឹតតែល្អទៀតលើកទឹកចិត្តខ្លួនឯងត្រូវតែបន្តត្រូវនឹងការលើកទឹកចិត្តសម្រាប់ក្មួយៗដែលត្រៀមនៅក្នុងកម្មវិធី Cambodian Idol Junior នៅការទី2នេះសម្លៀកបំពាក់ថ្ងៃនេះមើលមកស្អាតស្អាតទៀតចាច់លីលើស្អាតណាស់ចាច់ចាច់តែម្ដងអត់ភ្លេចរំលឹកដល់ពងមាសឲ្យត្រូវចាដោយវិសុទ្ធគិតរបស់យើងចាជីនឡាច់ជីនឡាច់ចាច់លីនជីនឡាច់បាទថ្ងៃនេះបានជួបហើយចាច់លីននឹងបង្ហាញនៅបទពិសោធន៍បាទជាច្រើនដើម្បីផ្ដល់ជូនដល់ក្មួយៗនៅក្នុងកម្មវិធីហើយឥឡូវអញ្ចេះឥឡូវចាច់យើងមានហើយចាពាក្យក៏មានហើយដែរកម្មវិធីពិភពលោកក៏ផ្ដល់ជូនដែររង្វាន់ក៏ត្រៀមរួចហើយ100លានទៀតចាហើយឥឡូវបងប្អូនចាំអីទៀតបាទជាពិសេសអាណាព្យាបាលទាំងអស់ដែលមានកូនកូនមានក្មួយក្មួយដែលគាត់មួយថ្ងៃមួយថ្ងៃឈៀងចេញពីរៀនមកឈៀងចាអត់ពេលទៅនេះគាត់ឈៀងចាំអីទៀតមកចូលរួមមកបើយើងចាត់ទុកថាចេះចាត់ទុកថាកម្មវិធីនេះគឺយើងជាការកំសាន្តរបស់ក្មួយក្មួយរបស់កូនកូនរបស់បងប្អូនទៅកុំគិតថាអូធ្លាក់ទៅខ្មាស់គេអត់ទេយើងគិតថានេះជាការដូចទៅលេងground គឺមានកន្លែងឈៀងអីចឹងណាអើយនិយាយច្រើនអូនចាំទៅសិនណាមកសុំជើងសុំជើងហើយបាច់ឲ្យសុខសប្បាយចាច់លីនចាសុខសប្បាយបងបងហើយជាពិសេសរំភើបមែនតែនសម្រាប់ការចូលរួមជាមួយនឹងកម្មវិធីចាច់សូលរបស់យើងតែជាការបើកអាហារដូចជាទំព័រថ្មីទៅវិញនេះចានៅក្នុងរដូវកាលទី2នៃកម្មវិធី Cambodian Idol Junior ចាបាទឥឡូវអញ្ចេះចង់សួរយោបល់ឬក៏អារម្មណ៍របស់ចាច់លីនវិញម្ដង
តើតាទទួលបានដំណឹងថាខ្លាយខ្លួនទៅជាឆាតមួយរូបនៅក្នុងកម្មវិធីដែលមានអាយុកាលវែងជាងគេហើយល្បី Cambodian Idol Junior រដូវកាលទី2នោះអារម្មណ៍មិនដែរចាច់លីនអារម្មណ៍គឺសុបាយចិត្តបិទមកអត់ចិត្តទេសើចបិទមកអត់ចិត្តទេអូថាអីចាដោយសារតានាងខ្ញុំជាមនុស្សដែលចោះចិត្តស្រឡាញ់ក្មេងទីបំផុតចាហើយនាងខ្ញុំក៏ធ្លាប់តាមដាននៅរដូវកាលមុនដែរគឺថាឃើញភាពខ្លាហានរបស់កុមារយើងឃើញកុមារទូចទូចមែនប៉ុន្តែគាត់ខ្ជូតសម្ដីសម្ដៅគាត់ហើយគួបផ្សំនឹងការដែលយើងគណៈកម្មការរបស់គ្នាលើកទឹកចិត្តគាត់ឪពុកម្ដាយលើកទឹកចិត្តទៀតគឺនាងខ្ញុំសប្បាយចិត្តហើយមួយទៀតការធ្វើការជាមួយក្មេងពេលខ្លះយើងធ្វើអារម្មណ៍យើង fresh ត្រូវបាទចាស់ស្រស់ស្រាយអញ្ចឹងគាត់ណាមានការអនុញ្ញាតក៏ដូចជាគាត់ណាជំរាបប្រាប់ថាខ្លាចខ្លួនជាគណៈកម្មការសុបាយចិត្តមែនទេអស្ចារ្យមែនទេព្រោះថាអញ្ចឹងព្រោះថាពេលដែលមុននឹងខ្លាចខ្លួនឬក៏គេប្រាប់យើងថាជាវិធីកោខ្ញុំអត់រំភើបទេបាទពីគាត់ពីការនេះក្នុងកម្មវិធីពិភពលោកហ្នឹងគឺរំភើបខ្លាំងចាចាច់រឹតតែរំភើបទៀតហើយបាទព្រោះថាឆ្លងកាត់ឆ្លងកាត់ដំណាក់កាលក្នុងការមែនថាំងដោយបេក្ខជនអញ្ចឹង profile យើងមួយតម្រាំណាអូគាត់មានបទពិសោធន៍អីខ្លះហើយផ្ញើហ្នឹងផ្ញើដល់អង់គ្លេសម្ចាស់សិទ្ធព្រោះកម្មវិធី Cambodian Idol Junior រដូវកាលទី2ហ្នឹងរបស់ Mr. Simon បងប្អូនឃើញហើយមើលតាម YouTube មើលតាមអី Simon ល្បីកម្មវិធីសំធំខ្លាំងហើយសុទ្ធតែជាកម្មវិធីលំដាប់ពិភពលោកតែម្ដងបាទអញ្ចឹងអារម្មណ៍មួយនេះគឺទទួលបានគឺរីករាយដូចគ្នាបាយចិត្តចា៎បាទចំណែកឯក្មួយក្មួយវិញក៏រំភើបដូចគ្នាដែរបាទក្មួយក្មួយដែលត្រៀមអ្នកអូខ្ញុំចង់ជួបចាច់លីណាចង់ជួបចាច់សូណូចង់ជួបចាច់អានីសាបើថាធ្វើមិនទេមិនបានជួបណោះអត់អីទេនេះពាក្យនេះព្រោះថាឥឡូវនេះឃើញហើយនេះរូបភាពរបស់ចាច់មួយមួយ3រូបបានកាន់ម៉ៃចាឥឡូវមើលសួរពាក្យហ្នឹងមិនដែរលាក់ស្អាតចាស្អាតនេះខ្ញុំឃើញហើយចាប់អារម្មណ៍ចឹងពេញចិត្តអត់អីចាច់លីខ្ញុំពេញចិត្តពីព្រោះខ្ញុំមើលតែខ្ជូតដល់ហើយអត់ឯងសំខាន់ក្មេងហ្មងបាទមែន background របស់យើងឃ្យូនេះខ្ញុំឃើញ logo នេះខ្ញុំសម័យថ្មីពេលនេះខ្ញុំខ្សែនៅពីក្មេងចាតាមពិត logo មួយនេះគឺបណ្ដោះគេហៅថាផ្ដល់នៅចំណាប់អារម្មណ៍ទៅកាន់កុមារមែនតើពីក្មេងបងបលពេលខ្លះយើងអត់ទាន់ដឹងថាយើងនឹងអាចខ្លាចជាអ្នកជំនាញអត់តែចូលចិត្តកាន់ខ្រះចាអូចាកាន់ខ្រះកាន់ដបទឹកសុទ្ធអីអញ្ចឹងបានន័យថាក្មេងៗខ្លះគាត់ចូលចិត្តជ្រៀងនៅផ្ទះគាត់កាន់ដបទឹកសុទ្ធឬក៏កាន់ក្រាស់អីដើម្បីធ្វើជានៅក្នុងយុគសម័យថ្មីទៅទៀតណាគឺមានអាមេក្រូជួកាន់ជ្រៀងលេងអញ្ចឹងមែនទេបាទកូនខ្ញុំហ្នឹងដល់ទៅឃើញរូបបែបនេះទៀតគឺយើងលើកទឹកចិត្តក្មេងៗមែនតើឲ្យគាត់ថាបើសិនជាក្រដាស់មកសិលឹកនេះបានដល់ដៃគាត់ហើយគាត់បានចូលរួមប្រឡងបាទគាត់នឹងអាចមានឱកាសកាន់ក្បាលមីក្រូនៅលើឆាកដោយសង្ហាដោយស្អាតដោយចាច់ដូចចាច់ទៅរូបនោះហើយពេលនៅផ្ទះមួយគួយមកច្រៀងលេងច្រៀងអត់មានសលេងគ្រាន់មីក្រូអីធម្មតាឬក៏ដូចក្រាស់ដូចចាច់លីនបាននិយាយអញ្ចឹងមានអ្នកណាផ្ទះដៃក្រៅពុកម្ដាយបងប្អូនទេចាប៉ុន្តែនៅក្នុងកម្មវិធីតិចទៀតពេលដែលគួយគួយឆ្លងកាត់នៅក្នុងវគ្គអនឡាញនេះជាប់បាទចូលទៅក្នុងវគ្គមួយទៀតបងប្អូនប្រកាសណានឹងមានមោទនភាពជាពិសេសអាណាព្យាបាលមែនទេចាចាប៉ុន្តែមោទនភាពអូកូនយើងសុខចិត្តណាអូកូនខ្ញុំមិនក៏បឹកឆ្លងកាត់មនុស្សរាប់ពាន់នាក់មនុស្សស្មានមនុស្សស្មានពេលហ្នឹងគឺអារម្មណ៍ក៏អាចទាំងស្រក់ទឹកភ្នែកអត់ដឹងខ្លួនថាបានទេអាស្រក់ទឹកភ្នែកដល់រំភើបហ៎និយាយមែនឥឡូវបងប្អូនសាក់សម័យឥឡូវមិនទាន់បានចូលគាត់សាក់សម័យអូនិយាយមកញៀនខ្ញុំព្រឺសវល់បាត់ហើយណាគាត់ថាកូនចេញមកញៀនខ្ញុំកូនអ្នកណាអញ្ចឹងទៅឡើងមកជួយវាបត់ល្បីដល់ខាងចាល្បីដល់ស្រុកភូមិទៀតណាចាអស់ចាមែនតើបាទអញ្ចឹងទេគឺសម្រាប់បងប្អូនទាំងអស់គ្នាក៏ជាអ្នកលើកទឹកចិត្តដែរក្រៅពីកូនដែលគាត់មាននិស្ស័យមានអារម្មណ៍មានដងពីកំណើតហើយត្រូវការលើកទឹកចិត្តបាទលើកទឹកចិត្តពីឪពុកម្ដាយជំរុញឲ្យគាត់ចូលរួមហើយដល់ពេលដែលជំរុញគាត់បានចូលហើយអ្នកដែលបន្ថែមនៅអាជីពរបស់គាត់បន្ថែមគេហៅថាទេពកោសល្យរបស់គាត់គឺអ្នកដែលមានបទពិសោធន៍ផ្នែកចម្រៀងហ្នឹងបងទាំង3អ្នកហ្នឹងសឹកខ្លាំងបងប្អូនបូកបញ្ចូលគ្នារាប់ឆ្នាំហើយបាទចូល
100ឯងមិនដឹងចិត្ត100ចឹងមកនិយាយពីចែកឡាលឿនវិញមានបទពិសោធន៍ក្នុងការខ្វាយគុណទៅជាគណៈកម្មការនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកនឹងគឺច្រើនចាបទពិសោធន៍ហើយជួបបេក្ខជនក៏ច្រើនដែរចាបានថាយើងអាចមានកលឹះក្នុងការជាងការយើងអាចបញ្យលឬឲ្យតម្រុយខ្លះទៅគាត់ជាងការគាត់រកខ្លួនអត់ឃើញទេតែនៅពេលដែលយើងដែលជារៀមច្បងឬក៏ជាគណៈកម្មការយើងមើលឃើញទៅយើងផ្ដល់ឲ្យគាត់បន្តិចបន្តួចចាជួយដល់ខ្លួនទៀតគាត់រកខ្លួនឯងឃើញចាស្ដែងគាត់ផ្លែទៅជាអ្នកដែលគាត់អាចបំពេញក្តីសម័យគាត់បានចាអញ្ចឹងចង់ឲ្យចែកលីនឥឡូវយើងចូលកម្មវិធីយើងចង់ឲ្យចែករំលែកបាទតើដំណើរការក្នុងការចូលរួមត្រូវមានអីខ្លះដែរបាទមុនចូលដល់បទពិសោធន៍បង្ហាញឲ្យមួយមួយបាទចាលក្ខខណ្ឌគឺអត់ខុសពីកម្មវិធី Cambodian Idol មិនធំទេគឺបងប្អូនជាពិសេសកុមារកុមារដែលស្រឡាញ់វិស័យសិល្បៈដែលចូលចិត្តច្រៀងមែនទែនហើយគិតថាបងអូនចង់បង្ហាញសមត្ថភាពនៅលើឆាកសូមមេដាបេដាលើកទឹកចិត្តឲ្យមួយទៀតចូលរួមដាររកទិញពាក្យនេះចាពីមួយសិលឹកនេះតែ 10,000 រៀលទេចាពីគ្រប់សាខាយើងដាក់មាននៅក្នុងចាក្រុមហ៊ុនហងមាចាក្រុមដឹកហងមាកាហ្វេយើងមានគ្រប់ទីតាំងដែលក្រុមការងារដាក់លក់គឺមេដាបេដាជួយជូនគាត់ទៅតេងហើយជួយបំពេញឈ្មោះហើយអាសយដ្ឋានអាយុឆ្នាំកំណើតជាពិសេសអាយុពិតរបស់បងប្អូនចាចាប់ពី7ឆ្នាំរហូតដល់14ឆ្នាំដែលយើងហៅថាកុមារទៅកាន់យុវកុមារចាហើយដូចបងប្អូនបានជំនាបអញ្ចឹងគឺយើងកុំបំភាន់អាយុគាត់អីចាព្រោះធម្មតាអានេះជាឯកសារមួយតឹកតាំងណាមុខថ្ងៃក្រោយទៅគឺជាគេហៅថាចារឹកនៅក្នុងប្រព័ន្ធ social media អញ្ចឹងកាលណាដែលយើងដាក់ព័ត៌មានពិតមកគឺគាត់ធ្វើបានល្អនេះក៏ជាគេហៅថា credit មួយល្អសម្រាប់គាត់ដែរចាហើយបន្ទាប់មកយើងជ្រើសរើសបទចម្រៀងចាខ្ញុំជឿថាក្មេងៗគាត់មានបទចម្រៀងដែលគាត់ចូលចិត្តស្រឡាញ់ជាងក្មេងខ្លះក៏អត់ស្អាតជាបទច្រើនទេខិតចេះមកបទពីបទតែប៉ុន្តែច្បាស់អញ្ចឹងសូមឲ្យមេដាបេដាជំរុញគាត់ឲ្យគាត់ថតរហូតទីតាំងណាសមស្របហើយឲ្យគាត់ច្រៀងនឹងបទចម្រៀងដែលគាត់ចូលចិត្តស្រឡាញ់គាត់ច្រៀងរងងាយហើយយើងក៏យើងស្ដាប់ទៅថាគាត់ច្រៀងបទហ្នឹងច្បាស់ព្រោះរហូតទីតាំងសមស្របបន្ទាប់មកយើងថតឲ្យគាត់ឲ្យស្អាតមកហើយកម្មពាក្យហ្នឹងផងមិនមែនទៅទេណាកម្មពាក្យហ្នឹងបាទបាទចាហើយឲ្យគាត់ធ្វើកាយវិការអីតាមតែអារម្មណ៍របស់គាត់ណាហើយយើងដាក់មកហើយជាមួយនឹងប័ណ្ណចម្រៀងដោយលក្ខខណ្ឌហ្នឹងហើយផ្ញើមកកាន់ Telegram នៃក្រុមការងាររបស់ក្រុមហ៊ុនរបស់រដ្ឋស្មីហងមាននឹងកម្មវិធីរបស់យើងតែម្ដងចា៎ងាយងាយមែនតើងាយងាយចា៎ចូលឲ្យចាច់ទាំង3រូបក៏រងចាំដែររងចាំចា៎រងចាំស្វាគមន៍រងចាំសម្បត្តិនៃក្តីស្រមៃរបស់បងប្អូនទាំងអស់គ្នាចា៎ហើយលក្ខណៈលីនយើងបន្ថែមចេះបងប្អូនកុំគិតថាងតលតាក្មួយក្មួយនឹងគាត់កូនរបស់បងប្អូនឬក៏ក្មួយនឹងគាត់ប្រកែគាត់សំលេងគាត់ល្អថាអូយទៅមិនជាប់ទេបើយើងគិតថាងឲ្យជ្រៀងប៉ុណ្ណឹងទៅស្អីគាត់ចូលចិត្តធ្លាក់ខ្មាស់គេក៏មិនហ្នឹងដូចពិបាកទឹកចិត្តមែនទេខ្មៃខ្មៃមានក្តីសម័យរបស់គាត់និយាយរឿងទៅអត់ជាប់ខ្ញុំសូមផ្ដល់នៅបទពិសោធន៍មួយជាក់ស្ដែងយើងខ្ញុំធ្លាប់ទទួលការប្រឡងចម្រៀងពីក្មេងកុមារដូចគ្នាប៉ុន្តែជំនាន់យើងនោះគឺជាជំនាន់អត់ទាន់មាន social media បែបនេះទេហើយកម្មវិធីក៏ជាកម្មវិធីទូចទៅតាមកន្លែងនីមួយៗមិនមែនជាកម្មវិធីធំបែបនេះទេអញ្ចឹងនាងខ្ញុំទៅប្រឡងហើយអត់ជាប់ទេដល់ពាក់ឡាយសូហើយប៉ុន្តែវាជាអនុស្សាវរីយ៍មួយដែលបីឲ្យនាងខ្ញុំឈានមកដល់ថ្ងៃនេះព្រោះអាហ្នឹងគឺជាជំហានដំបូងដែលយើងមានភាពក្លាហានទៅកាន់ក្រុមការងារទៅកាន់គណៈកម្មការទោះបីជាប់មិនជាប់យ៉ាងហោចណាស់ក៏យើងបានបញ្ចេញនៅអារម្មណ៍ទឹកកសលយើងមានទម្រាំតដោយកម្មវិធីយើងនេះលំដាប់ថ្នាក់ពិភពលោកចាបាទយើងឃើញបណ្ដាប្រទេសផ្សេងផ្សេងជាពិសេសគេហៅ background តារាជំនាញគេគឺមានតាំងពីវ័យក្មេងយើងអាចទៅ search រកគាត់អាចថាទុកជាគេហៅថាចាក្នុងប្រវត្តិសាស្ត្រណាពេលដែលចាស់ទៅយើងអាចអូយើងចូលវាយឈ្មោះកម្មវិធីរបស់យើងទៅឆ្នាំប្រហែលគឺយើងមើលឃើញពីអនុស្សាវរីយ៍យើងពីក្មេងអញ្ចឹងកុំគិតខ្លះថាកូនកំទៅអីក៏មិនជាប់ទេកូនគេយកតាអ្នកនេះយកទៅនោះមកយើងគប់គិតអញ្ចឹងយើងត្រូវជំរុញគាត់ដើម្បីទុកជាអនុស្សាវរីយ៍នៅពេលគាត់ធំទៅគាត់មើលឃើញខ្លួនឯងតែម្ដងចា៎ដូចតែយើងគិតថាថា
ពេលបច្ចុប្បន្ននេះប្រទេសកម្ពុជាស្ថិតនៅក្រោមការដឹកនាំរបស់សម្តេចតេជោបាទប្រទេសមានសន្តិភាពពេញលេញក្រៅពីការរៀនសូត្ររបស់ក្មួយៗគឺគេហៅថា habit ឬក៏ពាក្យខ្មែរយើងហៅជាទម្លាប់ចំណង់ចំណូលចិត្តក្មេងខ្លះគាត់ចូលចិត្តកីឡាក្មេងខ្លះគាត់ចូលចិត្តសិល្បៈក្មេងខ្លះគាត់ចូលចិត្តបែបនេះបែបនោះទៅចាចំណង់ចំណូលចិត្តខុសៗគ្នាអញ្ចឹងឪពុកម្ដាយទាំងអស់គឺអាចសម្គាល់មើលឃើញអូកូនខ្ញុំគាត់ចូលចិត្តបែបនេះឬក៏ចូលចិត្តច្រៀងអញ្ចឹងក្តីសម័យរបស់គាត់ក្រៅពីអ្នកជំនាញអាជីពហ្នឹងគាត់ចង់ឲ្យគេល្បីគាត់ឡើងចេញទៅគេលើកដៃអបអសាទរបាទគេថាជំនួយទឹកចិត្តបាទជំនួយហើយមិនមែនកម្មវិធី Cambodian Idol Junior រដូវកាលទី2ក៏ដូចជាកម្មវិធីប្រឡងចម្រៀងដទៃទៀតរបស់ទូទុះហងមាសអូសតកម្មវិធីពុកលោកចឹងអូខ្ញុំក្រណាពិបាកចូលណាឥឡូវបងប្អូនឃើញគឺយើងបើកឱកាសបាទឪពុកម្ដាយគាត់ជីវភាពបែបណាក៏យើងផ្ដល់ឱកាសឲ្យគាត់ចូលរួមប្រឡងបានដែរបាទអញ្ចឹងថាមិនត្រូវជីវភាពរបស់គាត់មិនហៅថាមិនសមបកមិនសូវធូរធារប៉ុន្តែបើកូនគាត់មានសមត្ថភាពចាសំឡេងល្អប្រកបមែនចាយើងមិនឃើញមែនគាត់ខ្លាយទៅជាបុគ្គលល្បីគ្រួសារគាត់ចាស់ជ័យលិភីចាគាត់ទទួលបានលុយរង្វាន់រហូតដល់100លានប៉ុន្តែអាជីពអានឹងការងាររបស់មួយគ្រួសារគឺមានហើយមិនមែនថាការងាររត់រៀនឯអត់ទេគឺក្រុមការងារឬក៏អីគេសួរយើងដែរដល់ពេលវេលាអញ្ចឹងគឺឱកាសនេះគឺថាកម្ររកបានឱកាសថាជីកទៅដល់បើគិតពីដីវិញប្រហែលចូលយ៉ាងចាំប្រឡប់ទៅជ្រៅជ្រៅប្រហែលចូលដី50ម៉ែត្រជ្រៅជាងពេជ្រទៀតហ្នឹងមកឃើញអញ្ចឹងមានតែម្ដងឯងបីបងមួយគួយហើយនេះក៏ជាឱកាសមាសសម្រាប់បងប្អូនកុមារាកុមារីចានៅក្នុងប្រទេសកម្ពុជារបស់យើងដែលមានភាពក្លាហានមានភាពជឿជាក់ជាពិសេសមានសមត្ថភាពច្រៀងមានទេពកោសល្យកុំឲ្យឱកាសដ៏ល្អនេះកន្លងផុតទៅឲ្យសោះចាព្រោះថានេះគឺជាកម្មវិធី Cambodian Idol Junior រដូវកាលទី2ដែលអាចជួយកែប្រែវាសនាកុមារកម្ពុជារបស់យើងឲ្យសម្រេចនូវក្តីសម័យរបស់ពួកគេបានបាទកម្មវិធី Cambodian Idol Junior រដូវកាលទី2ការដាក់ពាក្យការជម្រុញដំបូងនេះគឺតាមរយៈ online បើនិយាយពីការ online គឺយើងងាយស្រួលស្រួលណាស់ស្រួលជាងអ្នកដែលគាត់ប្រឡងកម្មវិធីប្រឡងចម្រៀងលោកតាក្នុងមុនចាត្រូវតម្រង់ជួរចាំតម្រង់ជួរទាំងអ្នកខ្លះមកខ្លាចអត់ទាន់មក3ភ្លឺចាមកចាំកន្លែងប្រឡងហ្នឹង3ភ្លឺមិនមែនបានចូលទៅមុនគេទៀតមានតម្រង់ជួរតនោះល្ងាចអ្នកខ្លះមិនទាន់បានតស្អែកចាត្រូវតាមលេខរៀងចាប៉ុន្តែសម្រាប់អ្នកដែលដាក់ពាក្យនៅក្នុងសម័យនេះជាពិសេសកម្មវិធី Cambodian Idol Junior រដូវកាលទី2 online ស្រួលណាស់បើភាពងាយស្រួលមែនតើចាថតជាសម្លេងឬក៏វីដេអូឲ្យផ្ញើមក Telegram ក្រុមការងារចប់ប៉ុន្តែគាត់ថាពីបៀបមិនតែថតមិនឲ្យល្អគេចាប់អារម្មណ៍ចាសំខាន់យើងមានពេលវេលាច្រើនក្នុងការជ្រើសរើសបទចម្រៀងក្នុងការត្រៀមខ្លួនក្នុងការស្វែងរកទីតាំងសម្រាប់ការបញ្ចេញសមត្ថភាពចាអញ្ចឹងតាមបទពិសោធន៍របស់ចាច់សុកសិលលីនតតើគួយគួយដែលគាត់ប្រឡងនៅក្នុងកម្មវិធី Cambodian Idol Junior រដូវកាលទី2វាអនឡាញហ្នឹងតិចទៀតហ្នឹងគាត់ត្រូវទិញឥឡូវហ្នឹងអញ្ចឹងគាត់ត្រូវរកទីតាំងរបៀបម៉េចបរិយាកាសបែបណាត្រូវថតរបៀបម៉េចសំឡេងបទចម្រៀងយ៉ាងណាដើម្បីឲ្យគាត់ដាក់ទៅវឹកក្រុមការងារអូជាប់បាទបន្តអញ្ចឹងសូមជើញផ្អល់នៅប័ណ្ណវិសោធន៍តិចមែនបាទចាអូខេដោយសារតែលក្ខខណ្ឌរបស់យើងគឺងាយស្រួលសម្រាប់បងប្អូនជាពិសេសកុមារវាអត់រំខានដល់ពេលសិក្សាគាត់ទៀតអញ្ចឹងមេដាបេដាក៏ដូចជាបងប្អូនចាគ្រាន់តែមានពាក្យហ្នឹងហើយយើងរកទីតាំងបើចំពោះនេះខ្ញុំចង់ផ្ដល់យោបល់ឲ្យបងប្អូនរកទីតាំងក្នុងបន្ទប់មួយស្ងប់ស្ងាត់ចាហើយយើងបើនិយាយពីម៉ោងពេលវិញខ្ញុំគិតថាចាំអូនថ្ងៃត្រង់តិចក៏បានដែរអូនញ៉ាំបាយថ្ងៃត្រង់ឲ្យឆ្អែតល្មមបាច់ឆ្អែតពេកក៏បានដែរព្រោះតាមពេលព្រឹកក្មេងអត់ធ្វើខុសពីយើងហើយពេលព្រឹកគ្នានៅស្អាតអត់អស់ល្ងុយនៅស្អាតកនៅអីអញ្ចឹងណាអញ្ចឹងបើសិនជាអាចថ្ងៃត្រង់ថាញ៉ាំបាយហើយឲ្យយើងឆ្អែតល្មមស្រក់ពោះអីបន្តិចហើយយើងញ៉ាំទឹកឲ្យបានច្រើនបន្តិចទៅល្មមហើយស្រួលពោះស្រួលខ្លួនហើយអូនជ្រៀងមកក្នុងបន្ទប់មួយដែលស្ងប់ស្ងាត់ល្មមហើយជាពិសេសជ្រើសរើសបទចម្រៀងណាដែលក្មួយឬក៏បងប្អូនយល់ថាថ្នាក់
្នឹកហើយដែលមានការយើងម្ដាយឪពុកគាត់ជួយមើលទៅណាចាជួយមើលថាម្ដងពីរដងពេលណាដែលអូនច្រៀងទៅរៀងអាក់ឧទាហរណ៍ខ្មែងៗយើងថាគាត់លេបទឹកមាត់គាត់ឆ្លក់ទឹកមាត់អីចឹងណាបញ្ហាគេជួយច្រើនគ្នាច្រៀងត្រូវប៉ុន្តែដល់ពេលឆ្លក់អីចឹងម្ដាយម្ដាយម្ដាយគាត់ជួយទៅជួយស្រួលទៅឲ្យថតម្ដងទៀតឲ្យគាត់ទៅហើយរើសយកបាត់ចម្រៀងណាដែលក្មួយគិតថាអ៊ឹមតោះតាច្រៀងបាត់ស្រេចឬក៏បាត់អីក្មួយយកបាត់ណាដែលក្មួយយល់ថាស្រួលហើយចងចាំប្រូលច្រៀងទៅដាក់អារម្មណ៍សប្បាយចិត្តជាមួយនឹងបាត់ចម្រៀងហ្នឹងក្មួយថតមកចាដើម្បីឲ្យមានភាពងាយស្រួលដល់ក្រុមការងារយើងមាននិឆ័យចាពីព្រោះជាច្រើនសម្លេងកុមារខ្ញុំគិតថាវាអត់សូវខុសគ្នាប្រហែលទេគ្នាមានកម្រិតអាយុរបស់គ្នាតែសំខាន់តើកុមារនោះមានភាពតាក់ទាញនឹងចេះប្រើគេហៅថាសម្លេងរបស់ខ្លួនឯងបែបណាដើម្បីក្រុមការងារយើងតាក់ទាញយកចំណុចសំខាន់ចាចាកាយវិការវិញវាអនឡាញជាក្នុងក៏ថតអីទៅកាយវិការអត់កាយវិការបានពីព្រោះក្មេងយើងអាចឲ្យគាត់ធ្វើទៅពីព្រោះពេលណាដែលគាត់ធ្វើកាយវិការទៅអារម្មណ៍គាត់នឹងដល់ហើយក៏ទៅតាមនឹងដែរដល់ឡើងដូចគ្នាចាចាដូចគ្នាចាបងចុះការតុបតែងខ្លួនសម្លៀកបំពាក់អីចាចាអឺមកសំរុំទៅខ្ញុំគិតថាក្មួយស្លៀកពាក់សំរុំតាមតែមកស្រួលខ្លួនបរោះពាក់ក្មេងប្រុសទៀតពីពាក់របៀបណាខ្ញុំចៃពីពាក់របៀបណាមកសំរុំទៅអត់អីទេចាមានភាពតាក់ទាញបន្តិចតួចក៏បានដែរដើម្បីឲ្យយើងគិតថាគាត់ចាប់ដើមមានជាសំសំបន្ទុកចាសំទុកចាសំទុកក្មេងរៀនបាទពីច័ន្ទដល់សុកចាចាបាទអញ្ចឹងគាត់អញ្ចឹងគាត់មានពេលថតគាត់គួរថតពេលយប់ហើយមើលយប់ទៅគាត់អស់កម្លាំងឬមួយក៏ត្រូវរកពេលវេលាដូចថ្ងៃសៅរ៍ថ្ងៃអាទិត្យចុងសប្តាហ៍ឬខ្ញុំគិតថាពេលណាក៏បានដែរតាមពិតបើសិនជាក្មេងខ្លះគាត់ឆាប់ងុយគេងពីក្បាលប្រលប់គាត់ងុយគេងចាអញ្ចឹងខ្ញុំគិតថាឪពុកម្ដាយអាចគាត់មើលពេលវេលាណាសមស្របដែលកូនគាត់មានពេលទំនេរពីការសិក្សាអាចថាជំនះគាត់ចេញពីរៀនក៏បានដែរចេញពីរៀនមកគាត់រីឡាក់បន្តិចធ្វើកិច្ចការផ្ទះហើយអាចធ្វើបានអាចជៀងបានចាព្រោះយើងក៏មិនចាំបាច់ប្រកបគាត់ថាតតថ្ងៃណាដែលគាត់ទំនេរតែម្ដងឬក៏ថ្ងៃណាដែលនេះយើងអាចមើលទៅកលៈកិច្ចការដែលគាត់អាចទំនេរបានចាចាបាទអញ្ចឹងដើម្បីងាយស្រួលឲ្យបើថតបច្ចេកទេសថតមិនដឹកមកកាត់អីមកចង់សួរអស់មកសែលហ្វីក៏បានណាយើងតែសែលហ្វីអត់ខ្ញុំចង់និយាយថាចេះអត់ខ្ញុំចង់និយាយថាដាក់កម្មអមកបានដែរពីព្រោះឲ្យគាត់បានឃើញខ្លួនគាត់ពេលណាឲ្យគាត់បានឃើញខ្លួនគាត់ទៅគាត់ដឹងថាគាត់ធ្វើមិនពួកដូចជាយើងឆ្លោះកញ្ចក់មើលខ្លួនឯងអញ្ចឹងចាចាកាមេរ៉ាយើងអាចដាក់ជើង stand ក៏បានឬក៏អាចបើថាជាក្មួយក្មួយខ្ជិលទេឲ្យឪពុកម្ដាយឬបងប្អូនកាន់ទៅចាចាមានភាពងាយស្រួលមែនតើចាចាចេះឥឡូវចេះបើសិនជា selfie អញ្ចឹងពិបាកអញ្ចឹងជ្រៀងមុខកញ្ចក់ហ្មងទៅនេះបានតាបើសិនជាទីតាំងក្នុងបន្ទប់ហ្នឹងស្ងប់ស្ងាត់ឲ្យបងអូនដាក់ជើង stand ទៅ selfie មើលទាំងកញ្ចក់មើលទាំងកាមេរ៉ាព្រោះអាហ្នឹងអាចបង្កើតអារម្មណ៍ feeling មួយឲ្យក្មេងៗអញ្ចឹងចាគាត់អាចមើលខ្លួនឯងព្រោះក្មេងៗឥឡូវឆ្លាតតែគាត់អាចមើលខ្លួនឯងថាអូខ្ញុំធ្វើចេះសំខ្ញុំជ្រៀងទៅខ្ញុំស្រែកចេះសំឃើញខ្លួនឯងកាន់តែមានទំនុកចិត្តចាល្អមួយយ៉ាងដែរចាចាបាទបន្ថែមលើពីនេះដូចជាក្នុងបន្ទប់ឥឡូវបន្ថែមបន្តិចបន្ទប់បងនិយាយពីបន្ទប់ខ្លះថតដល់សលេងឡងដែរតែថាវាល្អទេសម្រាប់ការដែលយើងដាក់ពាក្យផ្ញើវីដេអូទៅឲ្យខាងក្រុមការងារអានេះក៏ជាដែរអ្វីដែលខ្ញុំចង់និយាយដែរព្រោះអ្នកខ្លះគាត់គិតថាចេះផ្ញើមកផ្ញើរបៀបណាចង់ឲ្យច្រៀងជាមួយសាច់ភ្លេងអ្នកខ្លះគាត់លេងអា speaker micro មកមាន echo មានអីមកចាចឹងការវាអាចជារំខានទៅវិញទេបើមិនទីយើងគ្រាន់តែរកបន្ទប់ណាស្ងប់ស្ងាត់ហើយអាចឲ្យបងអូនច្រៀងគោកក៏បានឬក៏បងអូនកុមារគាត់ធ្លាប់ច្រៀងជាមួយសាច់ភ្លេងឧទាហរណ៍គាត់គ្រាន់តែបើកសាច់ភ្លេងទូរស័ព្ទភ្លេងសតទៅហើយគាត់ច្រៀងគោកក៏បានព្រោះកាលណាយើងប្រើឧបករណ៍បំពងសម្លេងពេកយើងដាក់មីក្រូដូចជាអេកូខ្លាំងពេកទៅវាអាចជាបាត់សម្លេងតាមបងអូនហើយតែយើងមិនអត់ត្រូវយើងបើកខ្លាំងពេកវាលឺតែភ្លេងបាត់ភាពពីរោះបងអូនអញ្ចឹងក្រុមការងារយើងក៏ពិបាកវិនិច្ឆ័យក្នុងការឲ្យអូនទៅដែរបើយោបល់ខ្ញុំណាខ្ញុំចង់ស្ដាប់សម្លេងធម្មជាតិរបស់គាត់ច្រើនជាងចាតែគាត់ថាបើសិនជាមួយភ្លេងក៏យើងមិនបាច់ដាក់បំពងសម្លេងខ្លាំងដែរគ្រាន់តែដាក់ជាសម្លេងទូរស័ព្ទតិចតួចមកដើម្បីឲ្យជំការក
្មេងខ្លះតោះតែស្ដាប់ច្រៀងជាមួយភ្លេងມັນគាត់ទៅតាមចង្វាក់ទៅតាមប្រូចាចាអាហ្នឹងគាត់ជាបើសិនជាអត់ភ្លេងគាត់ច្រៀងអត់ចេញចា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 តលប់ចាគាត់តែមានភ្លេងគាត់មានភ្លេងតែអេកូត្រូវបើកអត់អឺខ្ញុំគិតថាមិនបាច់ទេពីព្រោះក្មេងយើងចង់ស្ដាប់សម្លេងធម្មជាតិរបស់គាត់ច្រើនជាងអញ្ចឹងយើងគ្រាន់តែឲ្យបើកសម្លេងភ្លេងសាច់ភ្លេងធម្មតាទូរស័ព្ទហ្នឹងឲ្យគាត់ច្រៀងគោកទៅចាព្រោះយើងយកមីក្រូឲ្យបើកអេកូដូចមនុស្សធំទៅច្រៀងក្រៅអូខេវារំខានឲ្យបាត់នៅសម្លេងធម្មជាតិគាត់ទៀតអូខេឥឡូវមានកំណត់មួយខ្ញុំចេះខ្ញុំទំនឹកឃើញមកអញ្ចឹងឥឡូវក៏ថាងក៏ត្រូវតែច្រៀងមួយភ្លេងមែនទេចាឥឡូវចេះទៅគាត់ចាក់ភ្លេងតាមដាក់ក្នុងកាសគាត់មួយស្ដាប់ទៅបាននេះតែក្នុងកាសនេះឬសាច់ភ្លេងក្រៅអូខេតែយើងច្រៀងគឺឲ្យមានភ្លេងពីក្រៅតែលើចេញមកក្រៅទេចាគឺលើសម្លេងសុទ្ធតើយ៉ាងម៉េចទៅរួចទេអាហ្នឹងវាល្អអាចបានបងអាចបានពីព្រោះអាហ្នឹងគាត់ទៅល្អទៀតហើយហើយតែយើងបានដឹងថាតើក្មេងហ្នឹងគាត់មានសមាធិប៉ុណ្ណាពីព្រោះអាហ្នឹងវាគេហៅថាជាទេពកោសលពីធម្មជាតិផុសក្មេងៗរៀងៗខ្លួនចាពីព្រោះយើងអត់ដឹងថាគាត់បកកែតាមរបៀបណាជាងតើគាត់អាចបកកែដោយបង្វល់ថាអញ្ចឹងតើតើមានភ្លេងទៅគាត់អាចស្ដាប់ទៅច្រៀងចូលហើយក្មេងខ្លះមិនបាច់ទេសឹងថាច្រៀងគោក៏គាត់មានភាពក្លាហានដែរសំខាន់យើងចង់ដឹងតើសម្លេងធម្មជាតិគាត់តើអាចស្រួលវិនិច្ឆ័យសម្រាប់ក្រុមការងារយកទៅវគ្គបន្ទាប់ដែរឬអត់ទេចាអាចបានចាអាចបានបងចាអញ្ចឹងតាក់ទងមួយទៀតបាទតាក់ទងមួយទៀតទៅលើបទចម្រៀងធម្មតាទេបទចម្រៀងរបស់ខ្ញុំយាយវិញបាត់ទៅមានបាត់ប្រចាំតកឡេបលមិនតែចេះតែក្បាលដើមឯងអញ្ចឹងមួយដែរគាត់ប្រឡងគាត់គួរតែច្រៀងបាត់គាត់ធៀមទុកឯងធៀម5បាត់6បាត់ចាសគួរទុកអីចឹងគួរយើងច្រៀងបាត់មួយអត់ថតមួយទុកហើយគាត់នៅកំឡាំងច្រៀងទៀតថតមួយទៀតមួយទៀតទៅហើយទុកយើងរឹសយកអាបាត់ហ្នឹងតើយើងគួរតែធ្វើអញ្ចឹងណាចាបើយោបល់ខ្ញុំបើអូនចេះ5អូនថត5ចេះ10ថតថតទាំង10ទៅពីព្រោះចឹងថាអានេះតើទោះបីជាមិននេះយើងទុកមើលជាអនុស្សាវរីយ៍ទៅប៉ុន្តែក្នុងនោះយើងអាចមានជម្រើសច្រើនក្នុងការរើសឧទាហរណ៍ថាអូនច្រៀងបတ်នេះអាចឲ្យប៉ាម៉ាក់មើលឬក៏បងប្អូនថាច្រៀងអានេះឬអានេះណាព្រោះជាងអញ្ចឹងអញ្ចឹងមានជម្រើសច្រើនអញ្ចឹងបើសិនជាអូនថតច្រើនក៏ល្អដែរព្រោះបើដើម្បីបញ្ជាក់ថាជម្រើសច្រើនហើយមានឱកាសនឹងយើងអាចចម្រាញ់បានមួយណាល្អបំផុតចា៎ច្រៀងច្រើនក៏កាន់តែល្អដែរតែគាត់ណាបញ្ជាក់ក្រុមការងារយើងយកតែមួយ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 តែមិនដែលផ្ញើមកហើយកាន់តែមួយសន្លឹកហ្នឹងហើយផ្ញើមក10បត់ទាំង10មកបងក្រុមការងារយើងអត់មានពេលមើលគ្រប់10ទេចាចាអញ្ចឹងមានថាមុននឹងឈានចូលទៅដល់ការផ្ញើជូនដល់ក្រុមការងាររបស់យើងយើងត្រូវមានការពិនិត្យការជ្រើសរើសជាពិសេសគឺសួរយោបល់ចាពីអាណាព្យាបាលលោកឪពុកអ្នកម្ដាយសិនថាតើបទចម្រៀងដែលកូនបានបង្ហាញសមត្ថភាពមួយបទនេះថាតើអាចទៅរួចអត់ពីរោះអត់ហើយផ្ញើទៅក្រុមការងារគាត់ទទួលអត់ចា៎បាទនេះគឺជាចំណុចសំខាន់មួយដើម្បីឲ្យមានដំបងចា៎មានដំបងពោះទៅរកវគ្គបន្តទៀតដើម្បីខ្លាយទៅជាម្ចាស់ពៀនចា៎បាទហើយមួយទៀតចំពោះឪពុកម្ដាយអាណាព្យាបាលតើតើគួរតែផ្ដល់យោបល់អីព្រោះថាគិតយ៉ាងណាដែរក្នុងការជំរុញលើកទឹកចិត្តឲ្យកូនវិញកូនខ្ញុំត្រូវរៀនបាទអញ្ចឹងបបាបែងចែកពេលវេលាបាទគិតថាកូនខ្ញុំមិនជាប់ទេអីចឹងទៅតើឪពុកម្ដាយគួរតែមានយោបល់អីដែលបីឲ្យគិតថាខ្លួនឯងក៏មានទំនុកចិត្តថាកូនយើងខ្លាំងហើយកូនក៏មានកម្លាំងចិត្តក្នុងការចូលរួមប្រឡងដោយភាពក្លាហានចាខ្ញុំគិតថាការលើកទឹកចិត្តជំរុញលើកទឹកចិត្តរបស់មេដាបេដាគឺជាការសំខាន់ណាស់ទោះបីជាកូនមានចំណូលចិត្តទៅលើអ្វីក៏ដោយមិនថាសិល្បៈឯងឧទាហរណ៍ថាកូននឹងចូលចិត្តតតបាល់ចូលចិត្តអីក៏ដោយក៏គាត់ត្រូវតែព្យាយាមលើកទឹកចិត្តតែដោយឡែកកម្មវិធីនេះគឺជាការលើកទឹកចិត្តដ៏ធំបំផុតពីព្រោះវាមិនមែនគ្រាន់តែជាការលើកទឹកចិត្តធម្មតាទេវាជាឱកាសមាសសម្រាប់បងៗអាចមិនស្រួលស្រួលយើងអាចបង្ហាញផ្លូវថ្ងៃមុខខ្លះជាតារាចម្រៀងល្បីតាំងពីក្មេងរហូតដល់ធំបាទគាត់មានអាយុកាលវែងគាត់កាន់តែអាប់ដេតខ្លួនឯងអញ្ចឹងខ្ញុំគិតថាឪពុកម្ដាយត្រូវតែលើកទឹកចិត្តកូនក្នុងការមកដាក់ពាក្យពេលដែលយើងឃើញកូនយើងមានសមត្ថភាពហើយយើងត្រូវតែជំរុញគាត់ពីព្រោះបន្ទាប់ពីការសិក្សាសិល្បៈគឺគេហៅថា
ល្អបំផុតសម្រាប់គាត់សិល្បៈនិងកីឡាសម្រាប់ខ្ញុំណាបើខ្ញុំមានកូនមានចៅមានឈ្មោះអីក៏ខ្ញុំជំរុញដែរឧទាហរណ៍បើខ្ញុំមិនមែនជាអ្នកសិល្បៈក៏ដោយក៏ខ្ញុំជំរុញដែរពីព្រោះនេះជាឱកាសណាសម្រាប់ក្នុងការផ្ដល់នៅគេឈ្មោះឲ្យគាត់ទី1យើងបានបំពេញក្តីស្រមៃរបស់គាត់យើងមើលទេពកោសលគាត់ទី2អាចឲ្យគាត់ខ្លាចទៅជាបុគ្គលល្បីលើកទឹកចិត្តគាត់តាំងពីក្មេងទី3មានឱកាសបាននៅប្រាក់រង្វាន់ដែលសម្រួលដល់ជីវភាពចា100លានរៀលនិយាយទៅវាមានអត្ថប្រយោជន៍ច្រើនណាស់អញ្ចឹងហាត់ផតជាច្រើនដែលឪពុកម្ដាយគួរតែជំរុញលើកទឹកចិត្តឲ្យកុំខ្លាចនៅការខាបរាជ័យតិចតួចដំណាក់កាលតិចតួចគ្រាន់តែជាឧបសគ្គតិចតួចខ្ញុំគិតថាកុំអីគួរតែជំរុញទឹកចិត្តគាត់ចា៎បាទអញ្ចឹងល្អមែនទែនហើយបន្ថែមលើពីនេះខ្ញុំគិតថាអញ្ចឹងត្រូវគិតថាការចូលរួមប្រឡងក្នុងកម្មវិធីលំដាប់ពិភពលោក Cambodian Idol Junior រដូវកាលទី2នេះគឺជាការបង្កើតនៅអនុស្សាវរីយ៍សាងអនុស្សាវរីយ៍តាមក្តីសម័យរបស់កូនរបស់ក្មួយរបស់បងប្អូនឲ្យបានកាន់តែច្រើនឡើងដើម្បីរក្សាទុកទៅអនាគតចា៎ព្រោះថាមិនងាយដែលយើងបានសាងអនុស្សាវរីយ៍ធម្មតាសម័យបច្ចេកវិទ្យាបាទកើតឡើងនេះគាត់ថតឲ្យលេងឯក្នុង TikTok លេងនៅក្នុង Facebook លេងឯងប៉ុន្តែគ្រាន់តែថាជាការដែលគាត់បង្ហាញនៅអារម្មណ៍គាត់ស្រឡាញ់ចា៎ប៉ុន្តែការដែលសាងអនុស្សាវរីយ៍នៅក្នុងអវ័យដែលគាត់ចង់បានបាទទោះបីជាគាត់មិនចង់គាត់មិនបានខ្លាយទៅជាម្ចាស់ពៀនក៏បានសាងអនុស្សាវរីយ៍ដែលមនុស្សរាប់លាននេះជឿថាមនុស្សរាប់លានគាត់ត្រួតគាត់ចា៎អញ្ចឹងរហូតដល់ហិចដែលកុមារដតីទៀតបើសិនជាគាត់មានសមត្ថភាពគាត់អត់មានការជំរុញលើកចិត្តអត់មានភាពក្លាហានក៏គាត់អត់បានសាងអនុស្សាវរីយ៍ដែរបន្តទៅអនុស្សាវរីយ៍ចា៎ត្រូវហើយបងចា៎ហើយបន្ថែមលើសពីនេះទៅទៀតការសាងអនុស្សាវរីយ៍មួយសម្រាប់កុមារហ្នឹងក៏អាចជាក្តីសម័យដែលកុមារអ្នកណាក៏ចង់ដែរក៏ចង់បានដែរចាខ្ញុំក៏ចង់ដែរចង់បើជំនាន់ខ្ញុំបើសិនទៅវាយហោក្នុងបណ្ដាញសង្គមវាយមិនជំនាន់យើងអត់មានទលំទលាយចាបាទដូចខ្ញុំធ្លាប់ប្រឡងអញ្ចឹងជំនាន់ហ្នឹងមានអី digital អីណាអត់មានទេតាំងពីមកអត់មានទេចាប់10 20ឆ្នាំមុនណាជំនាន់មកបុលចាអាចនិយាយបានថានេះគឺជាការចំណាយពេលវេលាដ៏មានតម្លៃក្នុងការបំពេញនៅក្តីសម័យរបស់បងប្អូនកុមារាកុមារីកម្ពុជាឲ្យពួកគេបានដើរទៅដល់គោលដៅដែលពួកគេចង់បានចាអញ្ចឹងក្តីសម័យរបស់ក្មួយកុមារនាពេលបច្ចុប្បន្ននាយុគសម័យថ្មីនេះគឺមានតែមួយគត់តាមរយៈ Cambodian Idol រដូវកាល Cambodian Idol Junior រដូវកាលទី2នេះអញ្ចឹងបងប្អូនទាំងអស់ជឿថាក្មួយក៏អត់គាត់អត់អាចទៅរកទិញពាក្យបានដែរបើស្ថិតខាងក្នុងអាយុ7ឆ្នាំដល់10ឆ្នាំបើថាត្រឹម12ដល់14ហ្នឹងគាត់អាចឯងចាខ្លួនឯងចាពុំពេញឯងស្ថិតនៅក្រោមការគ្រប់គ្រងរបស់អាណាព្យាបាលអញ្ចឹងអាណាព្យាបាលត្រូវរស់រន់ស្វែងរកឲ្យកំណត់បច្ចៈជូនថាការទទួលពាក្យក្នុងវគ្គអនឡាញបាទ audition នេះគឺចាប់ថ្ងៃទី19ខែមីនាហ្នឹងខែ3ហ្នឹងតែម្ដងអញ្ចឹងគឺបងប្អូនស្វែងរកនៅកន្លែងណាខ្លះលះចាអញ្ចឹងសូមបញ្ជាក់ជូនផងដែរសម្រាប់ពាក្យសូមចូលរួមប្រឡងបងប្អូនអាចស្វែងរកទិញបាននៅក្រុមហ៊ុនហងមាសវីដេអូកាហ្វេឬក៏គ្រប់ភ្នាក់ងារចែកចាយទាំងអស់របស់ទ្រទស្សន៍ហងមាស HD TV នៅទូទាំងប្រទេសដែលនៅចិត្តដៃលោកអ្នកជាទីបំផុតចាហើយសម្រាប់ពាក្យសូមចូលរួមប្រឡងមួយសិលឹកនេះមានតម្លៃត្រឹមតែ 10,000 រៀលតែប៉ុណ្ណោះចាបញ្ជាក់ជូនគឺបាទពាក្យសូមចូលរួមប្រឡងនៅក្នុងកម្មវិធី Cambodian Idol Junior ឃើញហើយរូបរបស់ឆាយទាំង3រូបដែលមានទូទូហងមាសនៅខាងរិទ្ធសម័យហងមាសព្រមទាំងអ្នកឧបត្ថម្ភនៅក្នុងកម្មវិធីដោយដូចមិចស៊ុបគូលគីតនេះតែម្ដងស្វែងរកហើយបានហើយកុំទុកចោលចាពេញឲ្យគាត់ឲ្យយើងសរសេរឲ្យគាត់ទៅព្រោះក្មួយខ្លះគាត់7ឆ្នាំគាត់មិនដឹងសរសេរមិនអញ្ចឹងណាត្រូវគេបងត្រូវបាទសរសេរពេញតែបច្ចៈជូនសរសេរឲ្យត្រឹមត្រូវចាលេងកូនកុំលាក់អាយុបាទលាក់អាយុកូន7 18 10អីមកជ្រៀងដាក់នឹងអូយចង់និយាយថាផលខ្លួនឯងហ្នឹងមែនកូនខ្លួនឯងកូនជាប់អូចាស់ពៀនអូយកូនខ្ញុំតែពិតក្នុងអារម្មណ៍
8 10អីណាឬខ្សែលើពេកចាអញ្ចឹងខ្ញុំលះអាយុអីដើម្បីសាងអនុស្សាវរីយ៍ឲ្យគាត់ដល់ពិតប្រកបមួយចាអញ្ចឹងសូមអាណាព្យាបាលមាតាបិតាទាំងអស់សូមចូលរួមសហការទាំងអស់គ្នាដើម្បីបំពេញនៅក្តីស្រមៃរបស់បុត្រធីតារបស់លោកនេះឥឡូវលីនមានអីក្នុងនាមជា Judge នៅក្នុងកម្មវិធី Cambodian Idol Junior រដូវកាលទី2នេះអូយ18យ៉ាងចាចាច់ឡាលីនហ្នឹងហើយក្នុងការផ្ដល់នៅកម្លាំងចិត្តបន្ថែមទៀតជំរុញឲ្យក្មួយៗដាក់ពាក្យដាក់ពាក្យដាក់ពាក្យដើម្បីឲ្យ3សូមនិយាយមួយនៅពេលដែលផេកផ្លូវការរបស់យើងបានបង្ខំនៅ poster ចាច់ទាំង3រូបហ៎ចាបងប្អូនរបស់យើងឬក៏អាណាព្យាបាលក៏បាន comment ថាចាអូយឲ្យតែមានចាច់ឡាលីនចង់ប្រឡងទៅម្ដងចាតើគេ comment គ្រប់គ្នាហ្នឹងចង់ប្រឡងចង់ទិញទៀតសម័យចាច់ឡាលីនក្នុង Cambodian Idol រដូវកាលទី4មើអូនេះណាមកស្គាល់លឹមតិចម៉េងណាសុខភិតិចាអញ្ចឹងពលឺនាងដាវីនចាហើយនឹងបែកជនច្រើនទៀតច្រើនទៀតស្គាល់ទាំងអស់ឥឡូវនេះសិនអ្នកល្បីល្បីអញ្ចឹងក្មួយក្មួយល្បីដែរប៉ុន្តែនៅស្ថិតនៅក្នុងចង្កោមវាហៅថាវ័យតារាចម្រៀងវ័យក្មេងចាល្បីទាំងបបោទៀតមិនស្ទើរធម្មតាណាល្បីឥឡូវតែល្បីទាំងអស់គ្នាល្បីដល់តាបារាំងមួយជនជាតិគេគឺអីគេគឺចាអរគុណសម្រាប់ខ្ញុំមានតែការផ្ដាយផ្ដាំក៏ដូចជាជូនពាក្យទៅដល់ក្មួយក្មួយបងប្អូនកុមារកម្ពុជាមីងចារងចាំទទួលស្ដាប់សំឡេងដ៏ពីរោះរបស់ក្មួយរងចាំភាពក្លាហានរបស់ក្មួយបង្ហាញនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកដ៏ធំរបស់យើងនៅរដូវកាលទី2នេះមីងមានអីមានតែជូនពរឲ្យមួយទៀតលើកកម្លាំងចិត្តមកជួបពួកមីងមកខុសត្រូវអីយើងបានបង្ហាញសមត្ថភាពហើយមីងមានអ្វីមីងនឹងចែករំលែកបទពិសោធន៍និងតម្រែតម្រង់ទៅតាមអ្វីដែលមីងអាចជាក់ស្ដែងក្មួយបង្ហាញមកមីងអាចចែករំលែកទៅចាជាពិសេសបើយើងមិនសាក់មិនដឹងមិនបានជួបគ្នាមិនដឹងថាតើកម្មវិធីយើងអស្ចារ្យប៉ុណ្ណាហើយមីងក៏ជាលើកទី1ដូចគ្នាតែមីងជឿថាមីងនឹងអាចរួមផ្លូវជាមួយក្មួយក្មួយហើយទាំង3នាក់ចាទាំង3នាក់នឹងកាន់ដៃក្មួយក្មួយទាំងអស់គ្នាទៅរកភាពជោគជ័យមួយទៅតាមសមត្ថភាពទៅតាមការខំប្រឹងរបស់ក្មួយក្មួយអញ្ចឹងក៏មានការបារម្ភចូលមកមីងចូលចិត្តណាស់មីងចូលចិត្តក្មេងណាស់អញ្ចឹងគឺនឹងសុបាយទាំងអស់គ្នាចាចាមីងទាំងអស់គ្នាមីងមីងបងមីសាមីងណូមីងណូមីងលីនលីនមីងលាក់និងមីងបលសត្វតែមីងណាកំភៃគឺកម្មវិធីនាំសบายដល់មួយមួយទេបាទគឺរីករាយទាំងអស់គ្នាដើម្បីបង្កើតនៅអនុស្សាវរីយ៍ដ៏ល្អតាមរយៈ Cambodian Idol ជានិរន្តរកាលទី2នេះអរគុណច្រើនណាលីនចាលីនអរគុណដែលបានបង្កើតដ៏ល្អល្អសម្រាប់មួយមួយក្នុងកម្មវិធីចឹងយើងទៅជួបគ្នាឆាប់ឆាប់តាមរយៈ Cambodian Idol ជានិរន្តរកាលទី2ចានៅក្នុងវគ្គចាច់ Audition បាទអូខេអរគុណច្រើនប្រិយមិត្តទស្សនិកជនជាទីមេត្រីសម្រាប់កម្មវិធី Cambodian Idol Junior រដូវកាលទី2 Talk Show នៅក្នុងពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយសូមអរគុណដល់លោកអ្នកដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃទស្សនាតាមដានរហូតដល់ចប់ហើយក៏សូមអរគុណដល់អ្នកឧបត្ថម្ភផ្ដាច់មកដោយទឹកដោះកូនម្សៅដោយមេ Super Gold Kid បាទនៅសូមបន្តតាមរយៈកម្មវិធី Cambodian Idol Junior រដូវកាលទី2នេះយើងនឹងជួបចាច់មួយរូបទៀតដែលចែករំលែកនូវបទពិសោធន៍នៃការផ្ដល់កម្លាំងចិត្តនិងដំណើរការមួយចំនួនទៀតនៅក្នុងកម្មវិធីប៉ុន្តែនៅក្នុងពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលាបាយបាយ